បងប្អូនមួយទៀតចំណេញពិសេសដែកដែកតាម បាទឥឡូវមកមើលមកវីដេអូទៀតវីដេអូដែលយើង unboxing ប្រភេទ excavator នេះគូគ្រានខាងក្រៅគេគឺស្អាតបាត់ហើយចឹងដល់ពឿនក្នុងគេទៀតតោះមកមើលអឺសម្រាប់ការបើកបងប្អូននេះបងប្អូនបើកកន្លែងនេះមកយើងហែកស្កុតបងប្អូននេះបកស្កុតចេញហើយនេះបងប្អូនរូបរាងគេអឺមកមកនេះគឺវាដាក់មកជាមួយនឹងតេឡេមួយបងប្អូនតេឡេគេតេឡេវាចាំខ្ញុំ review function វាមួយមួយថាប្រើសម្រាប់អីសម្រាប់អីចឹងណាហើយមកបន្ទាប់ទៀតនេះគឺ excavator តែម្ដងបងប្អូននេះបាទនេះបងប្អូន excavator គេ excavator នេះបងប្អូនរូបរាងគេស្អាតប្រភេទច្បាក់នេះបងប្អូននេះប្រភេទច្បាក់ចេះហើយអានេះបើកដៃបិទដៃបានអឺបងប្អូនមួយទៀតចំណេញពិសេសដែកដែកតែម្ដងបងប្អូនទាំងគ្នាបាទកន្លែងនេះដែកហើយអានេះកង់នេះលក្ខណៈថាយើងចាប់មកខាងពវល់មកខាងក៏បានដែរចាប់មកខាងទៅយើងទៅមុខវានៅមកខាងទៀតវិលបងប្អូនទាំងគ្នាបាទហើយតោះមកមើល accessory បន្ទាប់ទៀតមកអឺថ្មបងប្អូនប្រភេទនេះគឺប្រភេទថ្មសាកអឺថ្មវា800មីលីអាំពែបងប្អូនទាំងគ្នាបាទ3 3.7វ៉ុល800មីលីអាំពែប្រភេទថ្មនេះលេងបានមកល្មមគួរសមណាស់ហើយនេះគឺជាដោយសាកថ្មបងប្អូនណាដោយក្បាល USB បងប្អូនក្បាល USB ហើយនឹងបែកចេញនេះបែកពីនេះមកមក USB សម្រាប់សាកថ្មបងប្អូនអ្នកគ្នាដែលមានតម្រូវការអីអាចតាក់ទងបានបាទតម្លៃទន់ទន់ទេហើយរឿងគេគឺស្អាតមែនទែនបងប្អូនដែកបងប្អូន OK អរគុណច្រើន bye bye.